្រុមបង្វឹកលោកប៉េបហ្គាឌីឡាចង់ទាញយកតារាឆ្នើមម្នាក់ដែលកំពុងអន់ចិត្តជាមួយក្រុមអតសបង្គង Juventus មកកាន់ក្រុមអតមីឃីមែនឆេស្ទ័រស៊ីធីនៅដែលក្រៅក្លឹបអតមីឃីមែនឆេស្ទ័រស៊ីធីត្រូវបានគេរាយការណ៍ថាគឺជាក្លឹបចុងក្រោយដែលបានបង្ហាញការចាប់អារម្មណ៍ក្នុងការចុះហត្ថលេខាទៅលើកីឡាករខ្សែកាពីកុនដាម៉ាធីសដេលីករបស់ក្រុមអតសបង្គង Juventus ជាសញ្ញាកីឡាករវ័យ22ឆ្នាំរូបនេះហាក់កំពុងមានទំនាក់ទំនងយ៉ាងខ្លាំងជាមួយនឹងការចាក់ចេញពីទឹកដី Serie A នៅក្នុងរយៈពេលប្រហែលខែថ្មីៗនេះដោយទាំងក្រុមបាល់ទាត់តៅឃ្យូ Chelsea និង Barcelona ក៏ត្រូវបានគេយល់ថាកំពុងតែតាមដានស្ថានភាពរបស់រូបគេផងដែរមិនតែប៉ុណ្ណោះបើយោងតាមសារព័ត៌មានអ៊ីតាលី Calcio Mercato បានបង្ហាញថាខ្សែការពី Matheus Delic មិនសប្បាយចិត្តទៅនឹងពេលវេលាលេងរបស់គេនៅឯទីក្រុង Turin នេះក្នុងរដូវកាលនេះនោះទេដែលបានបង្ហាញខ្លួនទើបតែបានប្រមាណ662នាទីតែប៉ុណ្ណោះនៅក្នុងចំណោមការប្រកួតទាំង12ប្រកួតនេះពេលកន្លងមកខណៈដែលកីឡាករសញ្ជាតិហូឡង់ហាក់មិនសូវជឿជាក់ទៅលើគ្រូបង្វឹកបច្ចុប្បន្នលោក Massimiliano Allegri នោះទេលើពីនេះរបាយការណ៍ខាងលើបានបន្ថែមទៀតថាក្លឹបអតតមែនឆេស្ទ័រស៊ីធីកំពុងតែមើលការពង្រឹងតំបន់ការពាររបស់ក្រុមបន្ថែមទៀតនៅរដូវក្តៅឆ្នាំ2022ហើយបានកំណត់យកខ្សែការពារ Matheus Delic ជាគោលដៅដែលមានសក្តានុពលមួយរបស់ខ្លួនបន្ថែមពីនេះអ្នកចាត់ការក្រុមលោក Pep Guardiola ក៏ត្រូវបានគេយល់ថាកំពុងតែពិចារណាទៅលើការចាក់ចេញរបស់កីឡាករ Nathan Ake នៅរដូវក្តៅក្រោយដូច្នេះមានន័យថានឹងអាចមានកន្លែងទំនេរសម្រាប់ទីយកកីឡាករខ្សែការពារ Matheus Delic មកកាន់ក្រុមវិញកីឡាករខ្សែបម្រើ Bruno Fernandes ប្រាប់ឲ្យម្នាក់ៗយកចិត្តទុកដាក់ទៅលើកីឡាករ Manchester United ម្នាក់នេះផងកុំបើកឲ្យចន្លោះពេកអីកីឡាករខ្សែបម្រើរបស់ក្លឹបបាត់ដល់3សាយក្រហម Manchester United នោះគឺ Bruno Fernandes បានបង្ហាញការត្អូញត្អែរពាក់ព័ន្ធទៅនឹងប្រព័ន្ធការពាររបស់ក្លឹបដោយថាពួកគេគួរតែមានការកែតម្រូវហើយគួរតែបន្ថែមការយកចិត្តទុកដាក់ទៅដល់អ្នកចាំទីកីឡាករ David De Gea ខ្លះផងជាកបណ្ដាដោយកាលប៉ះជាមួយក្រុមអតតមីឃីលមែនឆេស្ទ័រស៊ីធីអ្នកចាំទីសញ្ជាតិអេស្ប៉ាញ David De Gea បានសង្គ្រោះបាល់ជាច្រើនលើកជាច្រើនសារតែចំណុចនៃតំបន់ការពារគឺជាបញ្ហាចោតដែលបើកឲ្យក្រុមភ្នៀវទទួលបានឱកាសសុទ្ធបាល់មករកទីជាច្រើនស្ថិតិរបស់ក្រុមគ្រូបង្វឹកលោក Ole Gunnar Solskjaer នៅរដូវកាលនេះពិតជាពិបាកមើលនៅតំបន់ខាងក្រោមត្បិតបាល់សុទ្ធបាន19គ្រាប់តែរបូតទៅវិញរហូតដល់ទៅ17គ្រាប់ទៅហើយ Bruno Fernandes បាននិយាយនេះពេលកន្លងទៅនេះថាវាតែតែជាពេលវេលាមិនល្អក៏ដែលឲ្យក្រុមរបស់យើងរបូតគ្រាប់បាល់តែសំខាន់បញ្ហាត្រង់ថាគ្រាប់បាល់នេះរបូតដោយរបៀបណាពេលខ្លះមើលទៅដូចជាស្រួលស្រួលពេកដោយតែខ្ញុំបាននិយាយជាច្រើនលើកជាច្រើនសារប្រសិនបើមិនបាន David De Gea នោះទេលទ្ធផលអាចនឹងអាក្រក់ខ្លាំងជាងនេះថែមទៀតលោកបានបន្តទៀតថាតែយ៉ាងណាយើងក៏បានយកចិត្តទុកដាក់ការពារទៅដល់ David De Gea ផងដែរយើងជួយទប់ពីខាងលើមកកុំឲ្យសននៅចន្លោះស្រួលស្រួលពេកព្រោះគាត់មិនអាចសង្គ្រោះបាល់រៀងរាល់ការប្រកួតរហូតដល់ទៅ8ទៅ9លើកហើយនៅតែបន្តឲ្យមានគ្រាប់បាល់បែបនេះបានដដែលនោះទេមិនមែនតិចអីមកដល់នឹងចំនួនទឹកប្រាក់ដែលក្រុមបាតតអ្នកមិនបុនអេស៊ីបាសនាបានចំណាយទៅលើការដូរគ្រូបង្វឹក4រូបចុងក្រោយរួមទាំង Xavi ក្លឹបបាតតអ្នកមិនបុនអេស៊ីបាសនាតែងតែជួបប្រទះជាមួយស្ថានភាពហិរញ្ញវត្ថុលំបាកនៅក្នុងរយៈពេលប្រមាណឆ្នាំមកនេះហើយក្លឹបតែងតែត្រូវបានគេចោទប្រកាន់ថាដោយសារតែពួកគេបានចុះហត្ថលេខាទៅលើកីឡាករនៅក្នុងតម្លៃដ៏ច្រើនសន្ធឹកសន្ធាប់រួមទាំងផ្ដល់ជូននូវកិច្ចសន្យាថ្លៃថ្លៃទៅដល់កីឡាករហើយថែមទាំងបានដំឡើងប្រាក់ឈ្នួលទៅដល់កីឡាករខ្សែប្រយុទ្ធលីអូណែលមេស៊ីឥតឈប់ឈរផងដែរនឹងជាហេតុធ្វើឲ្យពួកគេបានជួបនូវបញ្ហាដូចនេះប៉ុន្តែយ៉ាងណាលុយទាំងនោះមិនមែនត្រឹមតែចំណាយទៅលើកីឡាករនៅក្នុងក្រុមតែប៉ុណ្ណោះនោះទេប៉ុន្តែក្លឹបយកនៅក្នុងតំបន់កាតាឡង់បានចំណាយប្រាក់យ៉ាងច្រើនទៅលើកៅអីនៃចាត់ការក្រុមផងដែរហើយបើជាតាមរបាយការណ៍ចុងក្រោយមកបានបង្ហាញឲ្យដឹងថាការផ្លាស់ប្ដូរគ្រូបង្វឹក4រូបចុងក្រោយរួមទាំង Xavi ផងដែរនោះគឺបានធ្វើឲ្យពួកគេត្រូវចំណាយទឹកប្រាក់អស់ប្រមាណ33លានអឺរ៉ូរួចមកហើយទាំងទៅលើការបណ្ដេញចេញនិងការនាំយកគ្រូបង្វឹកថ្មីមកចូលរួមនៅក្នុងក្រុមជាស្ដែងដូចជាលោក Ernesto Valverde ក្លឹបត្រូវចំណាយទៅលើគាត់រហូតដល់ទៅ11លានអឺរ៉ូអំឡុងពេលដែលនឹងដំណំខណៈដែលលោក Quique Setién ដែលជាអ្នកចាត់ការមកជំនួសតំណែងបន្ទាប់គឺត្រូវចំណាយប្រមាណ4លានអឺរ៉ូសម្រាប់មុខតំណែងរបស់គាត់នៅឯ Barcelona ដោយឡែកអ្នកចាត់ការក្រុមលោក Ronald Koeman ដែលជាអ្នកចាត់ការក្រុមទើបតែត្រូវបានបណ្ដេញចេញក្លឹបត្រូវបានចំណាយប្រមាណ12លានអឺរ៉ូបន្ថែមទៀតជាមួយនឹងកិច្ចសន្យារបស់គាត់ដែលនៅសេសសល់ហើយឥឡូវនេះគ្រូបង្វឹកថ្មីលោក Xavi Hernandez ត្រូវបានតែងតាំងគបញ្ជាផ្នែកថាអតីតគ្រូបង្វឹករបស់ក្លឹបបាតុត ALZ រំនេះ
ក៏ត្រូវបានក្លឹបបាសេឡូណាចំណាយទឹកប្រាក់ប្រមាណ5លានអឺរ៉ូផងដែរដើម្បីយកគាត់មកកាន់ទឹកដីខេមនៅវិញហើយនេះមានន័យថាពួកគេបានចំណាយទឹកប្រាក់សរុបទាំងអស់ប្រមាណ33លានអឺរ៉ូសម្រាប់គ្រូបង្វឹក4រូបចុងក្រោយនេះលេងសើចអីកីឡាករបាត់មុខពីក្រុមបាត់ទាត់ Manchester United ជិត2ឆ្នាំរំនេះកំពុងតែត្រូវបានក្លឹបបាត់ទាត់ចំនួន13ស្នើសុំខ្ចីជើងយកទៅលេងកីឡាករខ្សែកាពីភីលចនកំពុងតែទាញចំណាប់អារម្មណ៍ពីសំណាក់ក្លឹបបាត់ទាត់ចំនួន13ផ្សេងពីគ្នានៅពេលដែលរូបគេកំពុងតែត្រៀមខ្លួនរួចជាស្រេចដើម្បីដើរចេញពីក្លឹបបាត់ទាត់ Manchester United នៅទីផ្សាររដូវកីឡាករនៃខែមករាខាងមុខបើទោះបីជាគេមិនបានលេងឲ្យក្រុមឈុតធំអររយៈពេលជិត2ឆ្នាំហើយក៏ដោយជាសញ្ញាការពារវ័យ29ឆ្នាំរូបនេះបានស៊ូទ្រាំជាមួយនឹងបញ្ហារបួសជង្គង់ធ្ងន់ធ្ងរដែលបានធ្វើឲ្យរូបគេមិនអាចបង្ហាញខ្លួននៅលើទីលានប្រកួតចាប់តាំងពីការប្រកួតរបស់ក្រុមបាល់ទាត់ Manchester United នៅក្នុងពានរង្វាន់ FA Cup ទៅនឹងក្រុមបាល់ទាត់ Tremor Rovers នៅក្នុងខែមករាឆ្នាំមុនប៉ុន្តែយ៉ាងណាបើយោងទៅតាមតំណែងចុងក្រោយបានបង្ហាញឲ្យដឹងថាក្លឹបបាល់ទាត់ Watford និង Newcastle United របស់ក្របខ័ណ្ឌ Premier League រួមទាំងក្លឹបបាល់ទាត់ Derby County របស់ជើងចាស់ Luven Rooney ផងដែរនោះក៏ត្រូវបានគេរាយការណ៍ថាកំពុងតែស្ថិតនៅក្នុងចំណោមក្លឹបបាល់ទាត់ទាំង13ផ្សេងទៀតដែលមានចំណាប់អារម្មណ៍ចង់ខ្ចីជើងយក Phil Jones យកទៅលេងគួររំលឹកផងថាខ្សែការពារ Phil Jones ត្រូវបានដាក់ឲ្យនៅអង្គុយនៅកៅអីបំរុងដែលមិនបានបដូរចូលនៅអំឡុងការប្រកួតពានរង្វាន់ Carabao Cup ជាមួយនឹងក្រុមបាល់ទាត់ West Ham នៅក្នុងខែកញ្ញាប៉ុន្តែយ៉ាងណាគេបានលេងឲ្យក្រុមអាយុក្រោម23ឆ្នាំរបស់ Manchester United នៅក្នុងរដូវកាលនេះរហូតមកទល់នឹងពេលនេះសូមបញ្ជាក់ផងថាកីឡាករសញ្ជាតិអង់គ្លេសរូបនេះនៅតែមានកិច្ចសន្យាជាមួយនឹងក្រុមអាចារ្យដេអូត្រាហ្វូតរហូតដល់ឆ្នាំ2023ដែលបច្ចុប្បន្នកំពុងរកចំណូលបានប្រមាណ 130,000 pound នៅក្នុងមួយសប្តាហ៍ពីកិច្ចសន្យារបស់ខ្លួនអេម៉ូសិនលេចលឺដំណឹងថាគ្រូបង្វឹកលោក Frank Lampard កំពុងខ្លាចទៅជាបេក្ខភាពជួមមុខគេដើម្បីទៅដឹកនាំក្រុមបាល់ទាត់នៅក្នុងក្របខ័ណ្ឌ Premier League មួយនេះលោក Frank Lampard កំពុងតែខ្លាចទៅជាបេក្ខភាពនាំមុខគេក្នុងការចូលមកជំនួសតំណែងលោក Daniel Fax នៅក្នុងក្រុមបាល់ទាត់ Norwich City បន្ទាប់ពីអ្នកចាត់ការសញ្ជាតិអាល្លឺម៉ង់ត្រូវបានគេបណ្ដេញចេញកាលពីថ្ងៃសៅរ៍កន្លងទៅនេះជាស្ដែងលោក Fake ត្រូវបានគេដកចេញពីដំណែងបើទោះបីជាលោកបានដឹកនាំក្រុមបាល់ទាត់ Norwich City ទៅទៅបានជ័យជំនះជាលើកដំបូងនៅក្នុងក្របខ័ណ្ឌ Premier League ជាមួយនឹងលទ្ធផល2-1ទៅលើក្រុមបាល់ទាត់ Brentford ក៏ដោយយ៉ាងណាលទ្ធផលនេះនៅតែធ្វើឲ្យក្រុមបាល់ទាត់ Norwich City ឈរនៅបាតរាំងនៅលីគកំពូលអង់គ្លេសដែលមាន5ពិន្ទុស្មើជាមួយនឹងក្រុមបាល់ទាត់ Newcastle United ប៉ុន្តែនៅមិនទាន់រកបានជ័យជំនះនៅឡើយនោះទេបន្ទាប់ពីពួកគេបានបញ្ចប់នៅក្នុងលទ្ធផល1-1ជាមួយនឹងក្រុមបាល់ទាត់ Brighton ហើយលានីវិត្រវានគេរាយការណ៍ថាអតីតអ្នកចាត់ការក្រុមបាល់ទាត់តៅឃ្យូឆែលស៊ីលោក Frank Lampard កំពុងខ្លាចទៅជាអ្នកនាំមុខគេសម្រាប់ការងារនៅក្រុមបាល់ទាត់ Norwich ដោយវាបរោះរបស់ក្រុមបាល់ទាត់ជំនឿចិត្តអង់គ្លេសរំនេះនៅមិនទាន់មានការងារថ្មីធ្វើនៅឡើយនោះទេបន្ទាប់ពីត្រូវបានបញ្ចុះតំណែងនៅតាក់ដេ Stamford Bridge នៅដើមឆ្នាំនេះ